ทศกาลกรรมพิเศษไอมิชชั่นอุปถัมภ์การพิธีทมดาวไอซ์ what the fun โตจลบังการทำมาเปลือกหนึ่งเพียบไว้ฉลาดจะมีวิตามินใบประมวยใบดอกปีหนังโตรินสหกาอุปถัมภ์ดาวฮัลโหลเฮลิสตาร์เฮลิสตาร์เซวาของฮาเชียนมกเกในกัมพูชีเลยมึงบกนมบกคอเลยนอนอนดาสะองนมนมไปกินอันลงนมมันลุกนั่นลงดับนมมันเนี่ยเนี่ยพอจึงน้อสะออมมันเนี่ยนมประดับนมไปกินของลูกคนเนี่ยสะออมตาเป็นบกโก้เนี่ยเลยแต่จานนี้ไอ้กินเนี่ยบกโก้โก้ระดับโก้ตัวล้างนมอ่ะนี่สิครับเอาเมนูสอดก่อนสมัดน้ำเดือดซออ่อนขึ้นเลยខ្ញុំក៏ថាភ្នំបកគោនឹងប៉ុន្តែកុំអសទាំង15នឹងវាអត់ត្រូវនឹងប៉ុន្តែខ្ញុំមកដឹងនៅទីតាំងនឹងមានអីខ្លះនៅខាងលើមិនដឹងថាមានអីខ្លះឡើងស្អាតស្អាតស្អាតឡើងឡើងងងងឡើងហើយមកដែរទេអាប៉ោយ៉ាងណាណាអាប៉ោយណាបងកោជាងលើកោជាងលើស្អាតមកបងចូលខ្លោខ្លែខ្លែមកខ្លែមបបអូបូដូចនេះអូខេ let's go បបថតថតថតឡើងភ្នំខ្លែមបូឌីហើយគេជិះសេះចេះសោះខ្មៅឆាតក្នុងរូបឆាតក្នុងរូបអុយអត់អ៊ីនធឺណិតទេណានេះបងមាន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 ចាំទុំទៅលឿនខ្លែមបូឌីស្គាល់ទៀតណាទុំណាទៀតខ្លែមបូឌីស្គាល់ទៀតឡើងភ្នំបោកោអត់អត់មានអីអត់មានអសអត់ដូរយើងមកទៀតបុកគូសំលេងតែយើងបាត់អត់សោះយើងបាត់យ៉ាងណាអត់ទៅសាបអឺខ្ញុំចាប់ឈ្លើមិនមិនខ្លាចទាំងអីញ៉ាទៅអីបងអូខេបងជួយអេតទីងឲ្យបងហើយសុំទៅបងបងញ៉ៃនឹងឡានផុតពេញអួយបងកុំតណោអែបមានចាអួយយប់ហើយយើងបាហមឈប់បាយធ្វើតណោលងាចតិចទៀតអស់ហើយស្ងាត់ដាច់បងបងឈប់មួយបងឈប់មួយបងសុំមកផ្លែតមកវិញសួរបងអែបមួយមកបងពួកខ្ញុំសុំអែបតិចបងអែបតិចបងបងខ្ញុំសុំតដល់ទីរំខានសិនណានេះបងអរគុណបងចាអឺដោយសារបងប្អូនគាត់ធ្វើដំណើរមកផ្លូវនេះគាត់ដឹងហើយថានៅកន្លែងដែលយើងមកអុយស្ទើមកខ្ញុំបងគឺឆ្ងាយពីទូរំខានអញ្ចឹងស្ងាត់មែនតើសំណាងបានឡាននេះហើយខ្ញុំគិតថាយើងទៅដល់ទីរំខានយ៉ាងណាមិញគឺយើងមានមធ្យោបាយធ្វើដំណើរបានតទៀតហើយភ្នំនឹងពួកខ្ញុំអត់ច្បាស់ហើយសួរពួកគាត់ថានឹងគាត់ច្បាស់ដែរគឺយកអត់ដឹងគុំអសឲ្យផ្សេងអញ្ចឹងសាកល្បងឲ្យទៅដល់នោះយើងចាំគុំម្ដងទៀតតែបើសួរបងប្អូនយើងគាត់ស្គាល់ភ្នំនឹងគឺយើងសុំមធ្យោបាយធ្វើដំណើរទៅហ្មងណាជាថាឡើយនេះគឺមិនខ្ញុំឆោចាំមជ្ឈបាយធ្វើដំណើរកាក់ឡានបងប្អូនគឺពិបាកមែនតើឥឡូវបានជួបជាមួយនឹងបងប្អូនចាបងផងបងប្អូនគាត់កំពុងតែរៀបនឹងឡើងភ្នំបកគោនៅដែរក៏កាក់ឡានគាត់ចាហើយគាត់មានទឹកចិត្តល្អជួយជូនទៅឡើងលើដែរព្រោះគាត់ឡើងទៅលេងទៅលេងលើភ្នំបកគោដែរឥឡូវនេះខ្ញុំអត់មានតល់ទេតែខ្ញុំគុំមកតោះគាត់អីក៏អត់ចេញយើងគុំអត់ចេញមកនេះគេលុយនឹងមានឲ្យវិញទេឲ្យគេថាខ្ញុំចោះសិនចាំចាំផ្លែបងអូខេអរគុណអូខេបងចឹងខ្ញុំអរគុណណាបងខ្ញុំលាបងទាំងអស់គ្នាចាចាអរគុណមកអូយចង់ទុនជឿទ
ุสิกชนอ่ะแล้วนี่เนี่ยขงกับปงอัฐนาตีตังทำไมมวยเตี้ยคือนาร่มมณีธานโบเรประวัติพนมกบาร์โรเมียนี่คือเจียโกดาวจงกราวได้ดำเนินเอาไปกิจชนแต่ใบกรมมอกดอตีนี่ห้อยลางสายปูดำใบเตยโยกต้องไอมิสันทูจังดังท่าตาปูก็แต่ใบกรมเมียนการหลุมปะห้อยไอลางสายปูเตยโยกต้องไอมิสันทูบานได้ระเต้ส่งตามนามศาสนาต่างอัคนีน่าไหลบงเซออินเทอร์เน็ตเคยไงเมียนแม่งไงบ้างเมียนแม่งลุงคลายคลายโบดีคลายโบดีนั่งชงไงมาหรือชงไงพายบับกะโหลกไม้ชิงเกิดแล้วเดี๋ยวยังส้มลานเกี่ยวนะชาบงปวดตัดดอลยกไปนั่งลานน้องเตี้ยผมรู้ไม่ยังไงรู้ไม่ยังไงคลายโบดีคลายโบดีคลายโบดีป้าอะไรนี่ปุกชมตะปีเนี้ยกบานกุมซอได้แต่กบานจะบอลปีปุกไม่บอลโอนก็โดนเชียร์โอนเซ่ตั้งปีแต่กอดบานจูเยอะนะให้กอดก็มีรำทักก็ทรวงลางทะเลน้ำนุ่มนั่งให้กุมมาสติงสติงโอ้ก็ทับตะบูที่กระทาตึกหนังก็กระทาตึกหนังก็เคี้ยวตึกเคี้ยวเหม็นแดงโอเคนั่งง่าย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 จังไปยมกุมไม้ก็ไอทายยังตะล้างนุ่มแลนโบดีแต่ก็แสบยมบอสโคตั้งแต่พุ่งต้นน้ำซองน้องชงโง่ก่อนแล้วแต่ละกระดกชงโง่ชงโง่โอ้โอเคเอาคนเฉินนะโอ้ในบ้านช่วยนะเอาคนแต่เอาคนรับตั้งใจในบ้านช่วยป้องโอ้คนโอ้หล่อมากเลยมาโต้บ้องยังมาปิดคางกับไอมิสันมาย้อนนะเอาชาติยมจังดังทานในเหลือพนมนั้นนี่เนาะบ้านที่มีบ้านไฟแข็งบ้านสอกเมาส์มีตำหนักสลากเมาส์บ้านได้สมองจัดๆตำหนักสลากเมาส์นั้นคือยังในเขาผีเมาส์นั่นหมดโอ้ร้านนมบ้านขึ้นบ้างไหมสะอาดเนาะร้านคลามโบดี้คลามโบดี้คลามบ้านสันติคลามซาวเลยเยอะร้านบองร้านนมโอเคจังได้ยังนะบองเอาคนจะนานหรอข้อแล้วยังมาตั้งหัดตั้งนะอัพยิ่งดังดีไอ้ให้กันยังมาตั้งยิ่งดังตาหอมชาวบ้านทุกคนนะตามระเบียบนะให้ช่างไม่ต่อดาวตั้งกลุ่มขึ้นบางคนก็จ่อตะหอมไปตาให้จะส่งตาสาก่อนก็ต้องลงแรงเพื่อตั้งก็ทำหนึ่งจึงหายกับเราพาชิบุไปมวยกับเราเกิดแล้วยังสนามมันก็ต้องไปสักครั้งหนึ่งเราไม่ได้เกิดยกไปการเธอสนามบ้องยืมยืมจะทำไปจะยืมขอแก้ตายตัวไปอย่างนั้นแต่ยืมเธอแต่เราตื่นดาวนะให้มูเจียนคือบอกไปอย่างนั้นทุกคนจ้ายกไปเธอลายนงเรียนให้อะไรเธอฟังมาเรียบเรียอมชมนะสุดใจสู้มั้งแล้วยังใส่ไปต่อได้บ้องบ้าบ้าอย่าสู้มั้งบ้องยังบ้าไหมจ้าไหมบ้าบ้าสู้ๆจับโบจับโบกับการไส้เล่นได้เลยนะสู้ว่าđo liên tiếp đo nữa đo hai bóng lại cho tiếp chưa thoáng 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 quên để quên xuống cái chấm lăng tới tâm
ta là khôn chứ ta đặt luôn cho trong tức ngực với pì ngực với mùi mình là thống mình là tụi đặt mà đặt mà đặt cô đặt cô ấy mà trong pì ba mà đo cô đang trong cào ấy mình đặt đằng thằng này có màn té hơi nhảy về này ca chập đầu ai mi sinh cũng cứ làm mùi khai lòng cảm cả một cuộc chơi trả hơi sẽ là bạn ơi sẽ bạn cái này cũng còn ban cho luôn trả mà vậy tới sân nhà sân như bông mịch mấy con cái gì phôi nhôm thực hành dự ban bông quỳnh nhôm phải quật dự ra để sao nhôm phải thực hành dự ban bông quỳnh nhôm sao lấy báo thực hành nhôm mà đó cô đại một lần này pi này từng pi từ tua ban là tập hợp đại chương tập đồ chun được nông pe tại tiền này tổ sôm tăng chất tăng ở rau mà hai ở vậy đại tập hợp một phong tổ sôm ở quân sầm rạp ở nhà cái đồ chiến mà đại châu rum chủ quân được cam bịch thi bỏ dương tam quý vẹn đồng bông này cam bịch thi hơi to su là hôm một đầu vẹn nỉ chúng ở vậy đại tập tua ban được nông pe này cái chiến là tập hợp một dương chúng tua ban cập đặt này cái đó bây giờ tập hợp lại tập tua của hai dương ban trong năm này vậy đại dương mình quạt chụp cái lò mà chúng pe chúng dương miên mua tận nạp thi với mẹ này nhỉ lima ถ้าเยอะอะไรเพราะว่าเป็นเยอะมันต้องการการปีนั้นคือเยอะอาจเปิดบ้านได้คนไทยอันนี้สั่งต่อคนรู้จักบ้าน
អរគុណអញ្ចឹងខ្ញុំនឹងបកគោលជ័យលាភីសម្រាប់អ្នកទាំងពីរនៅក្នុងពេលនេះនេះគឺជាសព្ទាផ្ដាច់ព្រាត់សម្រាប់អ្នកទាំងពីរដែលទទួលដឹងសមត្ថភាពបាទបាទសូមកុំហត់ច្រឡំទៀតមនុស្សអាចកែបេះដូងលើកឡើងខ្ញុំធ្វើចាក់បានព្រោះវាចង់ក្រោយទៅហើយបងចង់កោអូនសុំបងអត់ខ្ញុំសំដែងហើយព្រោះថាសំដែងទៀតក៏អត់បានលុយខែដែរតែទៀតនៅໄວព្រោះឡើងយកចិត្តវិធីកោដល់វាចង់ក្រោយបែបអីលើកឡើងអរគុណបាទសូមផ្ដល់ផលិតផលសម្រាប់អ្នកទាំងពីរចាមានទាំងអួផងមានជុំផងផងមានគ្រប់ផងហើយឆ្លងកាត់គ្រប់អង្គសាក់ទាំងអស់ទៀតយ៉ាងច្រឡំណាល្អមើលសិនជួយមើលផងយ៉ាងច្រឡំណាគេជឿមើលណាលេខ5ហ្នឹងខ្ញុំវាយទាំងពីរនេះពីរពីរទៅមិនខកខ្ញុំអត់ខ្ញុំឲ្យជាងគេបាទសំជឿបាត់ផ្នែកខាងស្រីបាត់ផ្នែកហ្នឹងបាត់ផ្នែកទៅទូទូជុំយាសាហោះ1 2 3អាយ៉ាមកលេងមកគេមើលច្រឡំមែនមកណាមកអបអរសាទរអូសុំទោសយើងច្រឡំមិនមកច្រឡំអីតែហ្នឹងគេច្រឡំយើងឈឺមកហើយអូយើងស្មានតាខ្ញុំខ້ອຍគេខ្លាំងហ្មងខាងខ្ញុំណាស់តែទៅពីព្រោះថាចាំបែបសកម្មរយៈនេះគឺទទួលបានទៅវិសាពិបាកខ្លាំងតែបើតែទៅពីអាចធ្វើបានទៅទទួលបានសម្រាប់ប្រាក់លេខ1ទៀតបើអត់ស្មានថាអ្នកខ້ອຍជិះលះបងអត់បានមកដល់គេលះបងអត់អត់ខារអរគុណអរគុណប្រាប់ទៅពីអរគុណចឹងបាទអរគុណសម្រាប់បានគឺឃើញថាហត់ខ្លាំងមែនចាទៅយកពីណាណាយ៉ាហត់ច្រឡំតែថាទៅបានលេខ1ឡើងឲ្យមិនប្រកាសថាយើងហៅអត់ឃើញយើងនៅក្រោយគេទៅទៅបងបងទៅណាដែរបងខ្ញុំសុំទៅដែរបានឯបងព្រោះខ្ញុំអត់មានអីជិះហងខ្ញុំមកប្រកម្មវិធី Amazon បោះយន់ណាបងណាអូយអរគុណបងអរគុណច្រើនតតឥឡូវនេះគេថាខ្ញុំមិនកាក់ឡានបងព្រោះគាត់ដឹកភ្នៅមកឥឡូវគាត់ធ្វើដំណើរចុះទៅខ្រុំវិញប៉ុន្តែឡានកាត់តលីមិនទុំគាត់ចុះទៅទាំងអស់គ្នាបណ្ដាឲ្យដែរសំខាន់ឥឡូវឲ្យគូខ្ញុំគាត់ឈឺតែខ្ញុំនឹងខំផងបំពេញឲ្យគ្រប់វិញ្ញាសាគេទាំងអស់ទោះបីជាលទ្ធផលចុងក្រោយមិនក៏ខ្ញុំនៅតែសប្បាយចិត្តសុំឡើងគេអូ my god Lina គាត់ទៅជាអត់ផុតមកទីពូសម្រាប់ Lina តែគាត់នេះក៏ខ្លះហាប់ក៏ធ្វើបានអត់អីបានតែនេះធ្វើបានរៀងសមហើយរៀងសមហើយរៀងជាប់គ្នាទៅទៅថាមែនអត់ទេខ្ញុំពាក់អាលឹប Oyster វាជាប់បាល់ខ្មៅហ៎ហើយខ្ញុំពាក់ទៅវាប្រឡាក់ឡើងពេញមុខហ៎ហើយតំរងតាមដល់ទីតាំងនេះខ្ញុំពិបាកមែនទែនហងតោះសម្រួលអារម្មណ៍តោះថាមួយសិនឥឡូវនេះបានដល់កូនហើយចុងក្រោយទៅថាវាសារណាពិបាកជាងគេណាខនសម្រាប់សព្ទាផ្ដាច់ព្រាត់នេះពិបាកទាំងអស់តាំងពីចាប់ផ្ដើមមកតាំងពីចាប់ផ្ដើមមកដល់វាសារកូនដល់ចុងក្រោយនេះគឺពិបាកដូចគ្នាបាទពិបាកទាំងអស់ចាពិបាកជាងគេមិនសនមិញហើយនឹងថ្ងៃនេះសម្រាប់ខ្ញុំចាចាប់ផ្ដើមពិបាកហោខ្លាំងស៊ូពេលខ្លះស៊ូគេក៏ពិបាកហើយដល់ពេលស៊ូហើយមកដល់ដូចលោតបារម្ភថាវិញ្ញាសាទី1ជំនាញទៅមួយជំនាញតែកាន់តែធ្ងន់ទៅធ្ងន់ទៅហើយខ្ញុំពិបាកគាត់ទៅនាំតែគិតឃើញចេញមួយគឺត្រូវចំណាយពេលច្រើនមែនទែនបើយើងមិនគិតថាដឹងទីតៅទៅមួយណាទេគឺយើងទៅដល់ទេតែប៉ិតទីនេះខ្ញុំអត់ដល់ឯសាខ្ញុំធ្លាប់មកថតរឿងនៅកន្លែងហ្នឹងអូហ្នឹងខ្ញុំមិនស្គាល់ខ្ញុំទៅតែភ្នំអីហើយប៉ុន្តែគាត់ថាខ្ញុំដឹងថាភ្នំហ្នឹងនៅចូលតាមផ្លង់វិវត្តរមាសអីគេរមាសនេះបាទក៏ឈ្មោះមកដល់ទីហ្នឹងហ្មងទៅបានអរគុណឃើញថាអ្នកតាពីឆ្លងកាត់តាំងពីវគ្គដំបូងនៃកម្មវិធីរហូតមកដល់ពេលនេះឃើញថាចំណាយកម្លាំងចំណាយប្រាជ្ញាហើយអ្វីដែលសំខាន់បំផុតរាល់ឧបសគ្គទាំងអស់គឺអ្នកតាពីនៅតែជំនះរហូតមកដល់ពេលនេះដូច្នេះអ្វីដែលសំខាន់បំផុតទូលទ្ធផលបែបណាក៏ដោយជាងសង្ឃឹមជឿជាក់ថាអ្នកតាពីនៅទទួលយកព្រោះថានេះគឺជាសមិទ្ធផលដែលយើងបានចំណាយកម្លាំងហើយការសហការជាមួយគ្នាក៏ល្អដែរគុំរបស់យើងក៏បានសហការជាមួយគ្នាបានល្អដែរចា៎ចឹងលទ្ធផលពេលនេះចាត់ទុកថាវាគឺជាបទពិសោធន៍សម្រាប់យើងហើយយើងគឺជាមនុស្សម្នាក់ដែលអាចឈានមកដល់ពេលនេះបានគឺជាមនុស្សមួយដែលពិសេសបាទអញ្ចឹងខ្ញុំនៅប្រគល់ចេលីភីសម្រាប់អ្នកទាំងពីរនៅក្នុងទីក្រុងណាម៉ាម៉ាអឺពីចង់ចង្កេតទេយើងកំពុងរបស់យើងខំព្រឹងវាមកប្រចាំឯងមិនសិនធូរថាដែរនេះអារម្មណ៍ណាសុបាយចិត្តទៅ
មិនអត់បានបាត់គេទៅចាប់តាមអាចលីភីលេខ1កណ្ដាលមិនតែវាជាអ្វីដែលខ្ញុំខំប្រឹងពួកវាក៏ឧបសគ្គហោប្រាថ្នាហោកន្លែងគុកកន្លែងខ្ញុំអាចធ្វើវាបានហើយទោះបីវាពិបាកទោះបីបាត់កណ្ដាលក៏ដោយខ្ញុំច្រើនណាអត់ខ្ញុំសំដៅដល់ការទោះបីជាឧបសគ្គយ៉ាងណាក៏ហ៊ានពួកវាបានគ្រប់ឧបសគ្គទាំងអស់ចាអរគុណអរគុណសម្រាប់ចុះអរគុណអរគុណสู้ๆขอได้ขับจุกที่ก่อนต้องช่วยโอเคโอเคไม่เกินเลยเนียดมั้ยจ๊ะเนียดมั้ยอ๋องบักหงอกต้องบักหงอกเชิงให้บ่ตบๆๆๆหงอกเชิงតើតោងនេះជាប់នៅជើងអង្គវល់ណាតែខ្ញុំស្គួតហ្នឹងមកចាំតែសម្រួលរកមកផ្លែផ្លែណាចាំរកដល់ហើយបាយឥឡូវពួកខ្ញុំនឹងអត់មានការភ័យទេប៉ុន្តែក្នុងខ្លួននឹងគឺស្អប់ស្អប់ហើយវល់ដល់ដល់ហើយបាយសម្រួលអារម្មណ៍ទៅចាសម្រាប់អ្នកទាំងពីរគិតថាមកដល់កោដៅចុងក្រោយនេះលេខរៀងទីប្រមាណដែរខ្ញុំផងអស់មកពួកខ្ញុំអស់ពួកខ្ញុំវិញនៅលើក្នុងវកោទៀតហើយអស់ពីទឹកហើយឡើងខ្ញុំបកគោលងាពួកខ្ញុំអស់ខ្យល់លេងមកហើយម្ដងនេះខ្ញុំក្បួនខ្ញុំខ្លាចនិយាយទួងមួយម៉ោងនេះមិនដេសាតរកផ្លើតទេឬក៏អត់ស្គាល់ទីតាំងច្បាស់លាស់អត់ស្គាល់និយាយចំទៅយើងរកអត់ស្គាល់យើងគិតថានៅនឹងលឺលើខ្ញុំបកគោហើយយើងដឹងថាកន្លែងនឹងឡើងខ្ញុំមកទំវែងសុំឡានគេរំបានឡើងរំបានចុះហើយនៅលើខ្ញុំនោះគឺលងាមែនតើចាតែទំបីជាអ្នកទាំងពីរវង្វេងឬក៏អបសាក់លំបាកយ៉ាងណាក៏ដោយក៏សូមសរសើរដែរពួកគាត់ទាំងពីរនេះអាចបំពេញទៅវិញ្ញាសាដែលអាចមានសិនធ្វើដាក់ឲ្យធ្វើដាក់ឲ្យបំពេញមកគេទៀតអូខេនៅមានមិនឯនានខែអូនអាចសម្រួលអារម្មណ៍ឈរបានតិចទៀតទេបើអាចឈរបានជួយបានជួយស្មានដែរនេះជួយទៅគាត់ញ័រជើងដើម្បីសុវត្ថិភាពហើយមិញឡើងទៅយកតុងមិញស្មានតើយកទៅខ្ញុំម្នាក់អញ្ចឹងណាខ្ញុំខំរត់នឹងលឿនអញ្ចឹងណាចាខ្ញុំខ្លាចដែរតែខ្ញុំខ្លាចតែធ្លាក់អីបាទទូយ៉ាងណាក៏ដោយពីកម្មវិធីក៏សូមថ្លែងអំណរគុណដល់អ្នកទាំងពីរដែលអ្នកទាំងពីរហ៊ានពុះពៀតាមពីវគ្គដំបូងនៃការចូលរួមប្រកួតក្នុងកម្មវិធី iMission Season 2នេះហើយឃើញថាអ្នកទាំងពីរខំព្យាយាមឆ្លងកាត់គ្រប់ឧបសគ្គទាំងអស់រហូតមកដល់ពេលនេះហើយនេះគឺជាសក្តានុពលចុងក្រោយដែលអ្នកទាំងពីរបានបង្ហាញអស់គ្រប់សមត្ថភាពគ្រប់វិញ្ញាសាទាំងអស់មកដល់ពេលនេះចា៎ហើយក៏ជឿជាក់សម្រាប់អ្នកទាំងពីរថាធម្មតាយើងប្រឹងតាំងពី Mission រហូតមកគឺគ្រប់ឧបសគ្គដែលយើងបានចាប់ពុះពៀប្រកាសចង់បាននៅលទ្ធផលល្អបាទអញ្ចឹងខ្ញុំក៏សង្ឃឹមជឿជាក់ថាអ្នកទាំងពីរក្រោយពីបានទទួលលទ្ធផលនៃការប្រកួតប្រជែងនេះហើយទោះជាប់ក៏ដោយធ្លាក់ក៏ដោយសង្ឃឹមថាអ្នកទាំងពីរនឹងស្វាគមន៍ទទួលយកព្រោះថានេះគឺជាសមត្ថភាពរបស់យើងដែលខំបំពេញគ្រប់វិញ្ញាសាកន្លងមករហូតដល់ពេលនេះបាទអរគុណច្រើនអ្នកទាំងពីរឥឡូវនេះគឺយើងសូមផ្ដល់ជ័យលាភីសម្រាប់អ្នកទាំងពីរនៅក្នុងវគ្គបដិគ្រោះនេះតែម្ដងបាទបាទចូលរួមសោកស្ដាយសម្រាប់អ្នកទាំងពីរដែលមកដល់កូនដៅចុងក្រោយយឺតជាងពីគូដតីទៀតសូមចូលរួមសោកស្ដាយណាអាចសម្រាប់បានទស្សនជនទាំងអស់គ្នាឥឡូវនេះសម្រាប់ iMission 2សប្ដាផ្ដាច់ព្រាត់ហើយនេះក៏ជាខែទី6សម្រាប់ការដំណើរការ iMission 2គឺយើងបានរកឃើញហើយសម្រាប់អ្នកដែលជាប់ឋានៈលេខ1គឺកញ្ញារិយានិងលោកលីម៉ាពិនទុសប្ដាទី4
ក្រុមទី1លោកណាខុននិងកញ្ញាដុចលីដាទទួលបាន4ពិន្ទុសរុប9ពិន្ទុក្រុមទី2លោករតនវិសិទ្ធនិងកញ្ញាស្រីនិតទទួលបាន2ពិន្ទុសរុប8ពិន្ទុក្រុមទី3លោកប៊ុនលីម៉ានិងកញ្ញាចារិយាទទួលបាន6ពិន្ទុសរុប13ពិន្ទុសូមចូលរួមអបអរសាទរក្រុមទី3លោកលីម៉ានិងកញ្ញាចារិយាទទួលបានពានរង្វាន់ជ័យលាភីលេខ1ប្រចាំកម្មវិធីបេសកកម្មពិសេស I Mission 2រដូវកាលទី2បាទឃើញថាទាំង3ក្រុមដែលពួកគាត់បានបង្ហាញសមត្ថភាពនៅក្នុងសប្តាហ៍នេះឃើញថាពួកគាត់ខិតខំបាទទាំង3ក្រុមទោះថាមានការលំបាកយ៉ាងណាក៏ដោយខ្លាចទីខ្ពស់យ៉ាងណាក៏ដោយខ្លាចឈ្លើងខ្លាចសត្វល្អិតយ៉ាងណាក៏ដោយក៏គាត់នៅតែខំពុះពៀជំនះរាល់ឧបសគ្គរហូតមកដល់ពេលនេះហើយអ្វីដែលសំខាន់បំផុតនៅក្នុងពេលនេះដោយអ្វីដែលយើងបានប្រកាសយើងបានរកឃើញជើងខ្លាំងគឺកញ្ញារីយ៉ានិងលីម៉ាចាឃើញថាពួកគាត់គឺជាជើងខ្លាំងប្រចាំ season 2នេះហើយសង្ឃឹមនឹងជឿជាក់ថានៅ season 3នឹងមានពេលក្នុងពេលឆាប់ៗនេះហើយអ្វីដែលសំខាន់បំផុតបងប្អូនដែលជាមិត្តសិល្បៈទាំងអស់សូមកុំភ្លេចត្រៀមខ្លួនចូលរួមទស្សនានិងចូលរួមប្រកួតជាមួយនឹងកម្មវិធីនេះព្រោះថាកម្មវិធីនេះគឺជាក់ស្ដែងគ្រប់វិញ្ញាសាទាំងអស់គ្រប់សកម្មភាពទាំងអស់គឺសិតសងតែមិនដឹងមុនហើយមិនមែនជារឿងមួយដែលងាយស្រួលក្នុងការទស្សនាហើយដល់ពេលអនុវត្តផ្ទាល់គឺមិនមែនគឺពិបាកចារាល់បេសកកម្មនៃកម្មវិធីដាក់ឲ្យគឺពិបាកហើយសូមកោតសរសើរសម្រាប់ទឹកចិត្តសិល្បករសិល្បករនីដែលគាត់ពិបាកគាត់ខ្លាចណាស់គាត់នៅតែពុះពៀបានគ្រប់ឧបសគ្គទាំងអស់ហើយកម្មវិធីក៏អរគុណដល់ម្ចាស់ឧបត្ថម្ភធំនោះគឺI what the fun នឹងអរគុណដល់ភេជ្ជបើកម្លាំង Red Bull បាទនៅក្នុងពេលនេះដែរពីកម្មវិធីក៏សូមអរគុណគ្រប់លាសន្យាជួបគ្នានៅ Season 3បន្តទៀត